បាច់បង្ហាញការរកឃើញទាំង10ខាងបុរាណវត្ថុដ៏អស្ចារ្យបំផុតដែលមនុស្សគ្រប់គ្នាមិនដែលបានដឹងពីមុនមកបុរាណវិទូនៅជុំវិញពិភពលោកបានលះបង់ជីវិតរបស់ពួកគេដើម្បីស្វែងរករឿងរ៉ាវប្រវត្តិសាស្ត្រនៃពិភពលោករបស់យើងទោះបីជាយ៉ាងណាក៏ដោយការរកឃើញមួយចំនួនត្រូវបានធ្វើឡើងដោយមនុស្សធម្មតាដែលមិននឹកដឹងថាមានអ្វីកើតឡើងចំពោះរឿងរ៉ាវទាំងនោះនោះទេខាងក្រោមនេះគឺជាការរកឃើញពីវត្ថុបុរាណដែលមិនគួរឲ្យជឿដែលត្រូវបានរកឃើញដែលចៃដន្យបំផុតការរកឃើញដែលចៃដន្យបែបនេះមួយចំនួនដែលមានឥទ្ធិពលយ៉ាងជ្រាលជ្រៅទៅដល់ប្រវត្តិសាស្ត្រមនុស្សជាតិទៀតផងទី10កសិករបានរកឃើញភ្លុកយក្សរបស់ដំរីរោមក្រាស់ដែលបានដាច់ពូជអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយលោក James Crystal និងមិត្តកសិករម្នាក់ទៀតកំពុងតែជីកដើម្បីដាំដំណាំនៅវាលស្រែដោយធម្មតានៅពេលដែលពួកគេដឹងថាពួកគេជីកប៉ះអ្វីមួយវាគ្មាននរណាម្នាក់ក្រៅពីការរកឃើញភ្លុកដំរីអីយក្សដ៏ធំសម្បើមដែលមានអាយុកាល15,000 ឆ្នាំដែលពួកគាត់ដែលពួកគេភ្ញាក់ផ្អើលយ៉ាងខ្លាំងនោះទេហេតុការណ៍នេះក៏បានកើតឡើងនៅឆ្នាំ2014នៅភាគខាងត្បូងរដ្ឋ Michigan ដែលជាកន្លែងលលាក្បាលនឹងភ្លុក2ត្រូវបានគេរកឃើញជាមួយនឹងក្រុងឆ្អឹងទៀតផងការរកឃើញនេះក៏អាចផ្លាស់ប្ដូរកាលបរិច្ឆេទនៃសញ្ញាដំបូងនៃការវត្តមាននៅក្នុងទ្វីបអាមេរិកអ្នកជំនាញដល់ល្បីល្បាញលោក Daniel Fisher មកពីសាកលវិទ្យាល័យ Michigan ក៏បានបញ្ជាក់ថាវាត្រូវបានស្លាប់ដោយសារមនុស្សដូច្នេះវាបង្ហាញថាមនុស្សមានវត្តមានសូម្បីតែសម័យកាល Glovis ទ្រឹស្ដីដែលនៅតែស្ថិតនៅក្នុងដំណាក់កាលដំបូងទី9គឺនៅពេលដែលកសិករម្នាក់ជីករកឃើញរតនសម្បត្តិរបស់ Childeric ជំនួសឲ្យភាពកខ្វក់របស់គាត់រូបភាពដែលអ្នកឃើញខាងលើនេះគឺជាចិញ្ចៀនដែលជាផ្នែកមួយនៃកំណប់របស់ស្ដេច Childeric វាគឺជាចិញ្ចៀនទំហំមាសទំហំ27មីលីម៉ែត្រវាស្មើទៅនឹង1អ៊ីនប្រកបផ្សិតដែលជាការចង្អុលបង្ហាញថាលោក Childeric មានម្រាមដៃយ៉ាងធំការរកឃើញនេះមិនមែនជារឿងថ្មីនោះទេត្រឡប់ទៅឆ្នាំ1653កសិករម្នាក់ឈ្មោះថា Adrian Quickwin កំពុងតែជីកដីនៅក្បែរវិហារសាសនាគ្រឹះនៅក្នុងតំបន់ឈុនៃចំនួនឲ្យភាពកខ្វក់របស់គាត់ក៏បានរកឃើញនៅកាក់មាសក្រៅពីកូម៉ារីរីជីសលោកក៏បានរកឃើញកាក់មាសរាប់រយដាវដែលធ្វើពីមាសគ្រឿងអលង្ការនិងខ្សែដៃមាសក្បាលគោធ្វើពីមាសនិងឃ្មុំមាសចំនួន300ផងដែរ8គឺ The Grove Bowman គឺជាសាកសព Mummy A Unique Mummy វាបានផ្លាស់ទៅជាសាកសពរបស់បរិសុទ្ធ Grove Bowman ហើយសក់និងក្រយៅដៃរបស់គាត់នៅតែដដែលបើទោះបីជាច្រើនសតវត្សមកហើយក៏ដោយសាកសព Mummy នេះគឺជាលើកទី1ដែលត្រូវបានថែរក្សាយ៉ាងល្អឥតខ្ចោះដោយជារូបរាងកាយមនុស្សទាំងមូលផងដែរវាត្រូវបានចុះការបរិច្ឆេទត្រឡប់ទៅចុងសតវត្សទី3និងត្រូវបានគេស្រាវជ្រាវជាច្រើនលើកចាប់តាំងពីការរកឃើញរបស់វានៅឆ្នាំ1955រូបសំណាកនេះគេត្រូវបានផ្លាស់ប្ដូរទៅសារមន្ទីរ Mosgiat ក្បែរ Athos ដើម្បីបង្ហាញជាសាធារណៈម្រាមដៃរបស់គាត់ក៏ត្រូវនៅតែមាននៅឡើយដូច្នេះអ្នកវិទ្យាសាស្ត្រអាចយកស្នាមម្រាមដៃរបស់គាត់បានទី7គឺ Hobbit ពិតជាមានមែនក្រុមបរាណវិទូមកពីប្រទេសអូស្ត្រាលីនិងឥណ្ឌូនេស៊ីកំពុងតែស្វែងរកភស្តុតាងនៅនៃការធ្វើដំណើរចំណាកស្រុករបស់មនុស្សពីអាស៊ីទៅកាន់ប្រទេសអូស្ត្រាលីប៉ុន្តែការរកឃើញ Hobbitគឺជាព្រឹត្តិការណ៍ដែលមិនបានគ្រោងទុកយ៉ាងស្រុងហើយវាក៏បានធ្វើឲ្យពួកគេភ្ញាក់ផ្អើលនៅពេលពួកគេបានរកឃើញក្រុងឆ្អឹងពេញលេញនៃបរិសុទ្ធម្នាក់តើ Hobbit អាចមានដំណាក់ដំណឹង
ជាមួយមនុស្សទំនើបដែរឬទេឬមួយក៏ពួកគេជាពូជខុសគ្នាទាំងស្រុងអាកំបាំងនេះមិនទាន់ត្រូវបានគេដោះស្រាយឲ្យបានពេញលេញនៅឡើយនោះទេក្រុមសាស្ត្រាចារ្យជ្រាវក៏បានជីកយកឆ្អឹងរបស់ស្ត្រីម្នាក់នៅក្នុងរូងភ្នំលៀងប៊ូនៅកោះនៅលើកោះ Flores ប្រទេសឥណ្ឌូនេស៊ីនៅក្នុងឆ្នាំ2003ដោយពិនិត្យមើលយ៉ាងជិតស្និទ្ធពួកគេក៏បានឈានទៅដល់ការសន្និដ្ឋានថាស្ត្រីត្រូវតែមានទំហំតូចហើយប៉ុន្តែភាពអាចកំបាំងគឺការពិតដែលមានថានារីម្នាក់មានគួរក្បាលតូចខុសធម្មតាអ្នកខ្លះនិយាយថាប្រភេទសត្វនេះគឺជាផ្នែកមួយនៃភាពវង្វេងអេងវិវត្តទោះបីជាយ៉ាងណាក៏ដោយសំណួរជាច្រើនមិនទាន់ត្រូវបានឆ្លើយតបតាក់ទងទៅនឹងប្រភេទមនុស្សដែលជាបុព្វបុរសរបស់ពួកគេនោះទេទី6គឺ Villa Roman Palatial នៅក្នុងការចងចាំវាគឺជាសំណាងដ៏អស្ចារ្យសម្រាប់អ្នករចនាម៉ូដព្រំរបស់ចក្រភពអង់គ្លេសគឺលោក Ivan នៅពេលដែលគាត់បានសួរអ្នកជាងអគិសនីដែលកំពុងតែធ្វើការនៅក្នុងផ្ទះរបស់គាត់ដើម្បីតខ្សែនៅក្រោមដីហើយមិនត្រូវចំណាយអីច្រើនទេការជីកអ៊ីចបាននាំឲ្យមានការរកឃើញនៅវិឡារ៉ូម៉ាំងបុរាណមួយដោយ Ivan ដែលពួកបុរាណវិទូក៏ភ្ញាក់ផ្អើលនឹងការរកឃើញនេះផងដែរនៅក្នុងកំឡុងពេលដែលជីករួងដែលមានកម្រាស់18អ៊ីងនៅខាងក្រោមផ្ទៃហើយត្រូវបានគេរកឃើញដែលមានបំណែកអាចមើលឃើញយ៉ាងច្បាស់តាមរយៈបុរាណវិទូនេះគឺជាគម្របនេះគឺជារបបកំហើញដ៏សំខាន់មួយដែលត្រដាងទៅនឹង Chatsworth ហើយអាចបើកនៅចំណេះដឹងដ៏ធំធេងនៃប្រវត្តិសាស្ត្រអង់គ្លេសដែលមានដែលវាត្រូវបានក្របដណ្ដប់ដោយចក្រភពរ៉ូមទី5នៅពេលដែលអ្នកដើរភ្នំចូលទៅក្នុង Ozzy Iman អ្នកទេសចរអាឡឺម៉ង់2នាក់ក៏បានឡើងភ្នំ Horslap ចូលនិង Tizenjox នៅពេលពួកគេបានរកឃើញជីវិតរស់នៅមួយវាគឺជាសាកសពមនុស្សធម្មតាដែលមានអាយុកាលចំណាស់បំផុតរបស់អឺរ៉ុបដែលពួកគេគិតថាវាគឺជាសាកសពរបស់អ្នកឡើងភ្នំសាកសពម៉ាមីគឺត្រូវបានគេរកឃើញនៅខែកញ្ញាឆ្នាំ1991នៅ Ostalaf ដែលបីគេបានដាក់ឈ្មោះថា Ozzy ការរកឃើញនេះគឺវាមានសារៈសំខាន់ដោយសារតែវាបានបង្ហាញពីពន្លឺទៅលើជនជាតិ Calolithic Copper Age រឿងគួរឲ្យចាប់អារម្មណ៍មួយទៀតដែលបានចាក់ទងទៅនឹង Odyssey គឺថាមនុស្ស2 3នាក់ដែលជាប់ពាក់ព័ន្ធទៅនឹងការរកឃើញរបស់គាត់បានស្លាប់នៅក្រោមកាលៈទេសៈអាលកំបាំងដែលនាំឲ្យ Odyssey គឺត្រូវបណ្ដាសាទោះជាយ៉ាងណាក៏ដោយប្រសិនបើយើងស្ដាប់អ្នកវិទ្យាសាស្ត្រមិនមែនមនុស្ស2នាក់ទេតែមនុស្សរាប់រយនាក់កំពុងតែធ្វើការទៅលើម៉ាមីហើយពិតជាវាមានដំណាក់កាលល្អជាធម្មតាទី4គឺទីក្រុង Derinkoyo Underground បណ្ដាញផ្លូវរួមក្រោមដីមិនគួរឲ្យជឿវាគឺនៅឆ្នាំ1963នៅពេលដែលបរិសុទ្ធម្នាក់បានរកឃើញរចនាសម្ព័ន្ធជញ្ជាំងអាចកំបាំងនៅពីក្រោយបន្ទប់មួយនៅក្នុងផ្ទះរបស់គាត់ហើយនៅក្នុងនាមជាអ្នកបរិវេណវិទូក៏ត្រូវបានគេអំពាវនាវឲ្យមានការស៊ើបអង្កេតបន្ថែមទៀតផ្លូវរួមក្រោមដីទាំងអស់ត្រូវបានគេរកឃើញដែលឥឡូវនេះគឺត្រូវបានគេស្គាល់ថាជាទូទៅថាជាទីក្រុងក្រោមដី Derinkoyo វាគឺត្រូវបានគេជឿថាគឺជាទីក្រុងនេះគឺត្រូវបានសាងសង់ឡើងនៅក្នុងសម័យកាល Byzantine ដើម្បីការពារប្រជាជនពីពួកអារ៉ាប់ក្នុងកំឡុងសង្គ្រាមអារ៉ាប់និង Byzantine
ផ្លូវរួមក្រមដីនេះទាំងនេះក៏ត្រូវបានគេប្រើប្រាស់យ៉ាងទូលំទូលាយដោយជនជាតិដើមភាគតិចហើយពួកគេក៏ត្រូវបានគេនិយាយថាបានផ្ដល់ចម្រើននិងផ្ដល់ស្បៀងអាហារសន្សំទៅដល់មនុស្សជិត20,000នាក់នៅក្នុងទីក្រុងក្រមដីដែលស្ថិតនៅក្នុងស្រុក Derikskoye នៃខេត្ត Nozhera នៅក្នុងប្រទេសទួរគីហើយក៏ត្រូវបានបើកជូនទៅដល់សាធារណជនឲ្យចាប់តាំងពីឆ្នាំ1969ទី3គឺ Mesmerizing Lascaux The Mesmerizing Lascaux គឺជាគំនូរនៅលើផ្ទាំងជញ្ជាំងភ្នំ Marcel Terabidat ដែលមានអាយុ18ឆ្នាំក៏បានរើឃើញនៅច្រកចូល Lascaux ដោយការភ្ញាក់ផ្អើលគាត់ក៏បានសម្រេចចិត្តត្រឡប់ទៅតំបន់នោះវិញជាមួយនឹងមិត្ត3នាក់ហើយពួកគេក៏បានរើឃើញនៅជញ្ជាំងនៃរូងភ្នំដែលពោពេញទៅដោយគំនូររបស់សត្វក្រោយមក Ravidat ក៏ត្រូវបានគេទទួលស្គាល់សម្រាប់ការរកឃើញរបស់គាត់គុហាននេះគឺត្រូវបានបើកឲ្យសាធារណជនចូលទៅទស្សនានៅថ្ងៃទី14ខែកក្កដាឆ្នាំ1948ទោះជាយ៉ាងណាក៏ដោយដោយសារតែការបំពុលបរិយាកាសធូលីនិងកាបូនឌីអុកស៊ីតគំនូរក៏បានចាប់ផ្ដើមបាត់បង់ទម្រង់ដើមរបស់វាបន្ទាប់មកវាក៏ត្រូវបានគេសម្រេចចាត់បិទការទាញភ្នៅទេសចរផងដែរហើយផ្ទាំងគំនូរទាំងអស់នោះក៏ត្រូវបានគេស្ដារឡើងវិញទៅជាទម្រង់ដើមអមហើយប្រព័ន្ធពិនិត្យតាមដានប្រចាំថ្ងៃដ៏តឹងរ៉ឹងត្រូវបានគេដាក់ឲ្យអនុវត្តទាំងគំនូរនេះបង្ហាញយ៉ាងទូលំទូលាយនៅយុគសម័យ Paleolithic ទី2គឺសិលាចារឹក Chehos ការរកឃើញនេះក៏ត្រូវបានហុំព័ទ្ធទៅដោយភាពច្របកចម្រូងចម្រាសជាច្រើននៅពេលដែលវាគេត្រូវបានគេរកឃើញដំបូងនៅកន្លែងសំណង់ឬមួយក៏កន្លែងបញ្ចុះសពមូស្លីមនៅជិតប្រាសាទភ្នំនៃក្រុង Jerusalemនៅពេលដែលសិលាចារឹកត្រូវបានបកប្រែវាក៏ត្រូវបានគេបង្ហាញថាវានិយាយអំពីការជួលជុលដែលបានកើតឡើងនៅទៅព្រះវិហារនៅក្នុងទីក្រុងយេរូសាឡឹមដោយយូសាភាពចម្រូងចម្រាសគឺថាតើសិលាចារឹកពិតប្រាកដឬជាការក្លែងបន្លំពីសម័យទំនើបអញ្ញាធិបុរាណអ៊ីស្រាអែលក៏បានលើកឡើងការសង្ស័យចំពោះភាពត្រឹមត្រូវរបស់វាទី1គឺសមុទ្រកាលីលេនៅក្រោមបឹងមួយសមុទ្រកាលីលេទូកអូសបូរ៉ានៅក្រោមបឹងអ្នកនេសាទ2នាក់មកពីគីបូសជីណូសាដែលជាបងប្អូននឹងគ្នាម៉ូសេនិងយូវលឡូហ្វែនគឺជាអ្នកបូរ៉ានវិទូដែលមានចំណាប់អារម្មណ៍ចង់ស្វែងរកវត្ថុបូរ៉ាណពីអតីតកាលរបស់អ៊ីស្រាអែលនៅពេលដែលទឹកបានស្រកយ៉ាងខ្លាំងនៅសមុទ្រកាលីលេដោយសារតែមានសេចក្តីព្រៀងមួយដែលទូកមួយក៏បានលាតត្រដាងហើយក៏បានទទួលការចាប់អារម្មណ៍លើបងប្អូនពីរទាំងពីរអ្នកនោះក្រុមអ្នកជំនាញមួយរូបក៏បានធ្វើការងារជីកទូកដែលមានរយៈពេល12ថ្ងៃទូកនេះគឺជាការរកឃើញដ៏សំខាន់ព្រោះវាមិនត្រឹមតែបានបង្ហាញពីប្រភេទទូកដែលពួកសាសនាយូដាប្រើនៅក្នុងសម័យបុរាណនោះទេប៉ុន្តែក៏ត្រូវបានសន្និដ្ឋានថាជាទូកដែលព្រះយេស៊ូវបានប្រើទូកទាំងនេះត្រូវបានលើកឡើងថាលើកឡើងជាច្រើនដងនៅក្នុងសៀវភៅ Gospel បន្ថែមយ៉ាងនេះទៀតគឺជាសពសេះនិងរទេសនៅក្នុងភ្នោស្ដេចរាជវង្សចៅអ្នកវិទ្យាសាស្ត្រនិងអ្នកបុរាណវិទូជឿថាអូកប់ខ្មោចនេះជារបស់ក្រុមគ្រួសារដែលមានឋានៈខ្ពង់ខ្ពស់បំផុតនៃរដ្ឋឆេងនៅឆ្នាំ806ដល់375មុនគ្រិស្តសករាជវិសាលភាពនៃការរកឃើញនេះគឺគួរឲ្យពិសោសាដោយដែលបានរកឃើញដោយអ្នកជីកណូដែលដឹកនាំដោយម៉ាជុនខៃការជីកនេះក៏ត្រូវបានគេធ្វើឡើងនៅភាគកណ្ដាលនៃប្រទេសចិននៅក្នុងទីក្រុងឈិងឈៀងជ
ាកន្លែងដែលរទេះចំបាំងរាប់សិបគ្រឿងនិងក្រុងឆ្អឹងសេះចំនួន700ត្រូវបានរកឃើញដែលមានអាយុកាល2400ឆ្នាំចំណុចសំខាន់មួយនៃការជីកកកាយនេះគឺរទេះចំបាំងដែលមានប្រវែង 2.4 ម៉ែត្រនិងកម្ពស់ 1.7 ម៉ែត្រនិងតុបតែងដោយសម្រិតផងដែរ